វិធីប្រើ account Telegram ថ្មីដោយមិនចាំបាច់បង់លុយបងប្អូនយើងដែលប្រើប្រាស់ Telegram រាល់ថ្ងៃប្រហែលជាដឹងច្បាស់ហើយឥឡូវនេះពេលដែលយើង log in ថ្មីឬក៏យើងប្ដូរទូរស័ព្ទទៅប្រើលើទូរស័ព្ទមួយទៀតយក account ចាស់ហ្នឹងទៅប្រើលើទូរស័ព្ទមួយទៀតក៏ដោយក៏គេតម្រូវបង់លុយដែរអញ្ចឹងឥឡូវនេះខ្ញុំមានវិធីសាស្ត្រមួយចំនួនដែលអាចឲ្យបងប្អូនប្រើ account Telegram បានដោយមិនចាំបាច់បង់លុយឧទាហរណ៍ថាយើងប្ដូរទៅលើទូរស័ព្ទផ្សេងឬក៏កុំព្យូទ័រផ្សេងអញ្ចឹងណាយើងមាន account ចាស់យើងមានលេខចាស់អញ្ចឹងណាបងប្អូនអាចប្រើបានឥឡូវទៅមើលការបង្ហាញរបស់ខ្ញុំទាំងអស់គ្នាOK ចឹងបងប្អូនត្រូវចូលទៅយក link ដើម្បីដំឡើងកម្មវិធី Telegram ដែលមិនអស់លុយហ្នឹងបងប្អូនត្រូវចូលមកកាន់ Facebook សិនហើយ search រក page Azado របស់យើងបងប្អូនវាយក៏បានដែរអញ្ចឹងគឺមានតែមួយគត់ page របស់យើង logo ពណ៌ខ្មៅហ្នឹងណាអត់មាន2អត់មាន3ទេអញ្ចឹងបងប្អូនចូលមកកាន់ page របស់យើងមកដែលមានអ្នកតាមដាន 150K ហើយបងប្អូននឹងឃើញ link Telegram channel Telegram ដែលយើងបានដាក់លើគេពណ៌ខៀវហ្នឹងបងប្អូនត្រូវចុចចូលមកក្នុង link ហ្នឹងមកបន្ទាប់ពីចុចចូលនៅលើ link ពណ៌ខៀវហ្នឹងមកនឹងនាំបងប្អូនមកកាន់កន្លែងនេះធម្មតាទូរស័ព្ទយើងថ្មីយើងអត់ទាន់តម្លើងកម្មវិធីទេត្រូវអត់ចឹងបងប្អូននឹងឃើញចាកន្លែង Chrome នឹងបង្ហាញយើងកន្លែងនេះអញ្ចឹងដើម្បីតម្លើងបានបងប្អូនត្រូវចុចអាខាងលើនោះគេដាក់ download បងប្អូនអត់ចុចខាងក្រោមហ្នឹងទេណានោះបងប្អូនឃើញខាងលើអត់ខាងលើគេដាក់ download Telegram ចុចខាងលើនឹងវិញហើយនឹងនាំបងប្អូនមកដល់កន្លែងនេះបន្ទាប់ពីមកដល់កន្លែងនេះហើយបងប្អូននឹងឃើញពាក្យ download Telegram នេះបងប្អូនត្រូវចុចលើកន្លែងហ្នឹងហើយនេះហើយបន្តមកទៀតចុច download again កន្លែងខ្ញុំគូសព្រួយហ្នឹងរងចាំមួយភ្លែតពេលហ្នឹងកំពុងតែ download ចូលក្នុងទូរស័ព្ទដៃយើងនៅឃើញទេ download ពេញទេឃើញអត់ចឹងបងប្អូនចុចពាក្យ open មកនោះចុចពាក្យ open ហ្នឹងមក OK មកដល់កន្លែងនេះបងប្អូនត្រូវចុចយកអាកន្លែងខាងក្រោមគេដាក់ Telegram ហ្នឹងខាងក្រោមគេណានេះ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 នឹងនឹងនឹងចុចលើនឹងមកខ្ញុំធ្វើយឺតយឺតព្រោះបងប្អូនយើងគាត់មើលអត់ទាន់ភាគច្រើនចុចលើនឹងមកហើយបន្តមកទៀតបងប្អូនចុចយកអាកន្លែង setting នេះដើម្បីបើក Chrome ទូរស័ព្ទខ្លះបើកស្រេចអញ្ចឹងបន្តមកចុចពាក្យ install ចាហើយបន្តមកចុចពាក្យ install anyway អញ្ចឹងរងចាំមួយភ្លែតកម្មវិធី Telegram នឹងកំពុង download ចូលទូរស័ព្ទដៃយើងហ្នឹងបងប្អូនឃើញទេហើយបងប្អូនចាអញ្ចឹងបងប្អូនចុច open ក៏បាន down ក៏បានអញ្ចឹងឥឡូវយើងចុច down សិនណាចុច down សិនចាចេញមកមើល screen យើងឃើញទេនេះចូលហើយណាប៉ុន្តែបញ្ជាក់បងប្អូនបន្តិចកម្មវិធី Telegram ដែលប្រើអត់អស់លុយនេះគឺ version ចាស់បងប្អូនអត់អាចប្រើ version ថ្មីបានទេណាចឹងអត់មាន story អត់មានអីទេតែប្រើបានធម្មតាចាគ្រាន់ថានៅក្នុង version ចាស់ហើយប្រើបានតែទូរស័ព្ទ Android ទេចឹងឥឡូវខ្ញុំសាកល្បងបងប្អូនមើលនេះខ្ញុំវាយលេខវាយលេខទូរស័ព្ទវាយអីចឹងទៅណាដើម្បី log ចូលចាំមើលវាទាលុយអញ្ចឹងអានេះយើងកំពុងតែ log in ចូលតែ account ចាស់របស់យើងណាអញ្ចឹងលេខកូដ Telegram 5 6ខ្ទង់ដែលធ្លាប់សម្គាល់យើងនឹងនឹងផ្ញើចូលទៅ account ចាស់ទូរស័ព្ទចាស់របស់យើងហើយអញ្ចឹងយើងយកមកវាយចូលក្នុង account ថ្មីទូរស័ព្ទដៃថ្មីនឹងមក OK ចូលបានទេបងប្អូនឃើញទេអត់មានទាលុយទេអញ្ចឹងបញ្ជាក់បងប្អូនបន្តិចវិធីនេះគឺធ្វើបានតែ Android ទេហើយយើងប្រើនៅ version ចាស់សម្រាប់ Telegram ណាបងប្អូនណាចាអញ្ចឹងតោះទេបងប្អូនចាអញ្ចឹងបងប្អូនមានចម្ងល់អី comment ខាងក្រោមវីដេអូបានអរគុណច្រើនបងប្អូនសង្ឃឹមថាវីដេអូនេះជួយជាប្រយោជន៍ដល់បងប្អូនច្រើនហើយបើមានចម្ងល់អីបងប្អូន comment ខាងក្រោមវីដេអូបានចាអរគុណ។